អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសុកសៃឡាលីនបានឃើញមុខក្មួយភ្លាមគួចដៃឡើងចាស់ដៃតែម្ដងដោយដែលប្រិមត្តបានជ្រាបហើយថាកាលពីម្សិលមិញនេះអ្នកនាងសុកស្រីលក្ខដែលជាតារាស្រីដ៏មានប្រជាប្រិយភាពហើយក៏ជាប្អូនស្រីបង្កើតរបស់តារាចម្រៀងសុកសៃឡាលីនតើបតែសម្រាលកូនរួចទទួលបានសមាជិកថ្មីមួយរូបដែលក្នុងនោះដែរក្រោយពេលសម្រាលរួចសុកស្រីលក្ខទទួលបានការមើលថែយ៉ាងយកចិត្តទុកដាក់ពីសំណាក់ស្វាមីព្រមទាំងបងប្អូនសាច់ញាតិមិត្តភ័ក្តិផងដែរលើពីនេះអ្វីដែលកាន់តែពិសេសនោះគឺបាននិយាយពីបងស្រីបង្កើតគឺសុកសៃឡាលីនវិញហាក់ដូចជារំភើបចិត្តខ្លាំងណាស់ពេលបានឃើញមុខក្មួយភ្លាមភ្លាមជាមួយគ្នានេះដែរតារាស្រីរូបនេះក៏បានពោក្មួយដោយក្តីស្រឡាញ់និងគួចដៃជូនពោឲ្យមានសុភមង្គលយ៉ាងចាស់ដៃក្នុងទឹកប្រាក់ចំនួន1000ដុល្លារឯណោះធ្វើឲ្យប្អូនស្រីសប្បាយចិត្តខ្លាំងណាស់ចាសុកសៃឡាលីនគ្រាន់តែក្មួយកាត់មុខភ្លាមក៏គួចដៃរហូតទៅដល់1000ដុល្លារឯណោះដែលបង្ហាញឲ្យឃើញថាអ៊ំស្រីរូបនេះពិតជាស្រឡាញ់ក្មួយខ្លាំងមិនធម្មតានោះទេចាហើយតកតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា